កាន់តែក្តៅហើយលោកផៃវណ្ណៈលើកយកចំលោះអ្នកទាំងពីរមកចែកជែកក្នុងការឡាយស្រាប់តែលោកជំទាវហ៊ុនសីណាតចូលទៅខមិនដាក់ចារមីយ៉ាងកប់តាមដងអ្នកលិំមនឯកសង្គមច្រើនបានរត់មាត់សរសើរទឹក70ប្រុសរបស់នារីរូបស្រស់ម្នាក់ដែលមានឈ្មោះលឺ vndang សង្គម Facebook ថាត្រីដាណាតាមពិតនាងគឺជាកូនកំប្រាមានប្រវត្តិតស៊ូពីអ្នកលោកខអាចិជុះនិងជំនះ រលពាកគេមើងងាយគ្រប់បែបយ៉ាងរហូតคลายទៅជាម្ចាស់ហាងពេជ្រនិងមានក្រុមហ៊ុនខ្លួនចរានទីផងមនុស្សជាចរានស្គាល់អ្នកស្រីត្រីដាណាតាមរយៈសកម្មភាពសាប្រធាននីននេះហើយនៅពេលដែលអ្នកស្រីបើក Facebook មកឃើញអ្នកជួបកាលិបាតែងតែជួយតាក់ទើងស្វ័យរកដើម្បីឧបត្ថម្ភប្រាក់ក្រន់សម្រាប់កាលិបា ទុបីរវល់នឹងមុខជំនួយយ៉ាងណាក្ដីអ្នកស្រីត្រីដាណាតែងបង្ហោះជារឿយៗនៅសកម្មភាពមនុស្សធម៌ទាំងនេះដើម្បីឲ្យក្រុមគ្នាបានឃើញនឹងមានកំណត់ចេះជួយគ្នាទៅវិញទៅមកផងដែរយ៉ាងណាបើយើងក្រឡេកទៅមើល អ្នកនាងស៊ីម៉ៃវិញដែលជាអ្នកលូអនឡាញដ៏ល្បីឈ្មោះនឹងមានរូបសម្ផស្សស្រស់ស្អាតដែលជរឺយៗគេក៏សង្កេតឃើញអ្នកនាងតាមរយៈសកម្មភាពមនុស្សធម៌និងធ្វើបុណ្យជាច្រើនហើយមហាជនតែងតែស្ងប់ស្ងែងគោរពស្រឡាញ់អ្នកនាងព្រោះតែអំពើល្អនិងសប្បុរសរបស់អ្នកនាងយ៉ានាមិញអ្នកនាងអ៊ីនស៊ីម៉ៃទើបតែត្រូវបានព្រះមហាក្សត្រប្រាសំគប់ផ្ដាល់គោរមងា ជាអកញាកាលពីពេលថ្មីថ្មីនេះហើយថ្ងៃនេះលោកផៃវណ្ណៈក៏បានលើករឿងអ្នកទាំងទីមកចែកចែកនៅក្នុងការ Live ផងដែរនៅក្នុងវីដេអូនៃការ Live នោះលោកផៃវណ្ណៈបានសង្កត់ធ្ងន់ថាតําពិតអ្នកទាំងទីល្អដោយតែគ្នាទេបាទសំខាន់គឺយើងមិនបាច់និយាយអំពីគេទេបាទអ្នកណាគេធ្វើអីធ្វើទៅកុំឲ្យតែផ្ទុយទៅនឹងច្បាប់ហើយយើងធ្វើអីក៏ធ្វើទៅ ដូច្នេះគុំទៅចេះដឹងអីរឿងគេបាទការងារយើងយើងធ្វើតែយើងទៅទៅភ្ជាប់រឿងគេន័យឌីមដានគេធ្វើឲ្យបាទហើយគាត់ក៏មានការវែកញែកច្រើនផងដែរហើយស្រាប់តែភ្លាមភ្លាមនោះលោកជំទាវហ៊ុនសីណាតក៏ចូលទៅកម្មន្តានាងស៊ីម៉ៃនោះបានឡើងអុកញ៉ាភ្លាមពលងារនោះភ្លាមបាទហើយនៅក្នុងនោះគឺនៅមិនតាន់អស់ទេ លោកចំទៀវក៏បានផុសរូបលោកខ្មែងវិណៈមួយហើយក៏បានភ្ជាប់នៅស្នេហ៍ខាងលើថាពិតជាត្រឹមត្រូវណាស់ក្មួយអ្នកឯងបានទទួលប្រាក់រាជការដើរបំពេញគេគុំស្មានថាអ្នកឯងអុកញ៉ាមិនដេក sibai ស្រាប់ឲ្យសោះវើយឲ្យតែបំពេញគេឲ្យនោះបាទព្រះមេជិត í គ្រប់ប្រាប់អានតេតើងតំណឹង រឿងរ៉ាវរបស់អ្នកស្រីស៊ីមីហើយនិងអ្នកស្រីត្រីដាណានៅតែបន្តដាច់ស្រឡះលាយតិចបាទគ្រាន់នោះក៏មានទាំងការលេចឡើងរបស់លោកជំទាវហ៊ុនសីណាតដែលគាត់បានលើកឡើងថាអ្នកនាងស៊ីមីនឹងបានអង្គការព្រៀមគឺ ពលងារព្រៀមបាទហើយក្នុងនោះលោកផៃវណ្ណៈក៏ឲ្យអ្នកទាំងពីរមានការយកយល់គ្នាបាទគាត់សំអាងថាអ្នកទាំងពីរក៏ជាមនុស្សល្អនៅក្នុងសង្គមដែរទាំងអ្នកនាងស៊ីមីក៏ដូចជាអ្នកនាងទ្រីតាណាគេប្រាប់ថាតាមរយៈកន្លងមកមហាជូនមានការចាប់អារម្មណ៍ទៅនឹងអ្នកនាងស៊ីមីគឺតែងតែនិយាយឌីមដាមទៅដល់អ្នកស្រីទ្រីតាណាណាឬរឿងស៊ីឬពេច រឿងផលិតផលអីចឹងទៅបាទតែប៉ុន្តែដល់នេះវាមិនចេញអីទេបាទអ្នកណាធ្វើល្អអ្នកណាធ្វើមិនល្អបាទជួនដងណាស់ដូចជាមានបိတ်អញ្ចឹងកាលណាបងប្អូនដែលទិញពីគាត់ទៅហើយឃើញថាមិនល្អខ្លាំងខ្លាយឬក៏មិនហ្នឹងគឺពួកគាត់ប្រកាសជាមានការផ្ទុះប្រតិកម្មហើយដូច្នេះរឿងនិយាយស៊ីអីឲ្យគេធ្វើទៅបាទកុំឲ្យតែវាខុសច្បាប់ទៅបានហើយហើយយើងប្រឹងពឹតតែមុខរបរយើងទៅ ព្រោះសម័យនេះគេមានលុយកាន់ទៅទីផលិតផលឬក៏ទីគ្រឿងសម្អាងពេជ្រមាសអីហ្នឹងគេចេះកិតហើយបាទมันចាំបាច់ទៅឈឺក្បាលវល់មុខចម្ពោះអ្នកណាទេបាទបាទហើយចំពោះអតិថិជនបរិមានខ្លៃនេះខ្ញុំបាទសូមបញ្ចប់តាមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា